អរគុណឥឡូវយើងមើលបាទគឺពានរង្វាន់អាមេរិកខាងត្បូងវគ្គ8ក្រុមចុងក្រោយដែរបាទគឺមហាអំណាចបាល់ទាត់បាទគឺប្រេស៊ីលបាទគឺចាញ់អ៊ុយរ៉ាហ្គាយហើយដើរមកផ្ទះដែរអ៊ុយរ៉ាហ្គាយជើងឯក15សម័យពុកម៉ែបន្ទាប់ពីស្មើនឹងប្រេស៊ីល0ទល់នឹង0 120នាទីអ៊ុយរ៉ាហ្គាយយកឈ្នះប្រេស៊ីលដោយបាល់ពេលនឹងទី4ទល់នឹង2ហើយប្រេស៊ីលនេះក្រុមជើងឯកអាមេរិកខាងត្បូង9ដងជើងឯកពិភពលោក5ដងអេម៉ាយូអែលអូហ្គាតបាទគឺបានសុទ្ធយកឈ្នះទៅលើអ្នកចាំទីរបស់ក្រុមបាទគឺលីវើពូលគឺអាលីសិនបាទគឺពេលនេះបាទគឺអ៊ុយរ៉ាហ្គាយត្រូវជួបជាមួយនឹងកូឡុំប៊ីបន្ទាប់ពីកូឡុំប៊ីយកឈ្នះប៉ាណាម៉ា5ទល់នឹង0រួចមកមួយប្រកួតទៀតក្រុម Defend Champion ជើងឯកចាស់និងជើងឯក15សម័យអាសង់ទីនមានតែពីរប្រទេសទេអ៊ុយរ៉ាហ្គាយនិងអាសង់ទីនទេក្រុមជើងឯកច្រើនជាងគេលោកបានឈានទៅប្រកួតវគ្គ4ក្រុមចុងក្រោយត្រូវជួបជាមួយនឹងកាណាដាបន្ទាប់ពីអាសង់ទីនប្រកួតស្មើនឹងអេក្វាដ័រ1ទល់នឹង1 120នាទីហើយអាសង់ទីនយកឈ្នះដោយបាល់ពេលនឹងទី4ទល់នឹង2អ្នកចាំទីដល់ពូកែតារា World Cup អ៊ីមីអេម៉ាទីណេសរបស់អាស្តុនវីឡានេះជួយសង្គ្រោះបាល់បាន2ដងទៀតប៉ាកែមែនទែនការពីអាសង់ទីនបាទគឺឈ្នះបារាំងនៅ World Cup 2022ក៏កីឡាកររូបនេះចាប់បារាំងបានឥឡូវចាប់បានទៀតអញ្ចឹងខ្ញុំរំលឹកជូនតិចទៅគូប៉ាអាមេរិកានេះគេរៀបចំឡើងតាំងពីថ្ងៃទី20ខែមិថុនាដល់ថ្ងៃទី14ត្រូវប្រកួតផ្ដាច់ព្រាត់បាទមានការប្រកួត28ប្រកួតហើយបាទហើយក្នុងនោះបាទគឺម៉ាទីណេសសុទ្ធបានច្រើនជាងគេហើយពានរង្វាន់នេះមានអាយុ108ឆ្នាំហើយតាំងពីឆ្នាំ1916មកម្ល៉េះហើយអ្នកបានពានច្រើនជាងគេដោយខ្ញុំរាយរាប់ខាងលើអញ្ចឹងគឺអាសង់ទីននិងអ៊ុយរ៉ាហ្គាយបាទ15ដងហើយក្រៅពីនោះបាទគឺមានប៉ារីកាយឈីលី2ដងបូកជាមួយនឹងប៉េរូកូឡុំប៊ីប៊ូលីវីមានម្ដងម្នាក់ហើយប្រេស៊ីលមាន9ដងអរគុណយើងមើលទីផ្សារដោះដូរកីឡាករញាប់ញាប់បន្តិចបាទតាក់ទងនឹងក្រុមបាយ៉ាមនីកបានទិញខ្សែប្រយុទ្ធមួយទៀតហើយសញ្ជាតិដើមអង់គ្លេសជនជាតិបារាំង Michael Olisee ផ្ទេរមកពីក្រុម Crystal Palace នៅក្នុងទំហំទឹកប្រាក់60លានអឺរ៉ូស្មើនឹង50លាន70ម៉ឺនផោនសម្រាប់កីឡាករវ័យ22ឆ្នាំដែលលេងឲ្យក្រុមបាគឺបារាំងអាយុក្រោម21ឆ្នាំផងដែរមួយទៀតក្រុម West Ham United ដែលស្ថិតនៅក្នុងក្របខ័ណ្ឌ Premier League នោះក៏បានឈានដល់កិច្ចព្រមព្រៀងទិញយកខ្សែការពាររបស់ក្លឹប Wolverhampton គឺកីឡាករ Mark Kemen បាក្នុងទំហំទឹកប្រាក់ប្រមាណជា40លានផោនបាសម្រាប់កីឡាកររូបនេះដឡាយជូបន្តើសបានទិញយកកីឡាករនីបាគឺដែលជាមិត្តស្រីរបស់ដូក្លាស់លូអ៊ីនោះបាកីឡាករនីអាលីសាលេមែនបាននាងមានសញ្ជាតិស្វីសបាគាត់លេងឲ្យអាស្តុនវីឡាឥឡូវនេះមិត្តប្រុសរបស់គាត់គឺដូក្លាស់នេះក៏ទៅក្រុមជូបន្តើសនាងក៏ទៅទីនោះដែរអញ្ចឹងមានសក្តីសុខបាគឺនៅលើវាស្មៅនិងសក្តីសុខនៅលើផ្លូវចិត្តទៀតបាទទៅចូលរួមបាទទាំងអស់តែម្ដង Manchester United បានយកខ្សែប្រយុទ្ធបាគឺរបស់ Holland កំពុងតែលេងនៅ Euro នេះហើយបាគឺកីឡាករ Joshua បាគឺ CC ក្នុងទំហំទឹកប្រាក់34លានផោន Dalai Van der Beek កូនប្រសាររបស់លោក Danny Beckham អត់មានកៅអីនៅ Menu ឥឡូវនេះត្រូវផ្លាស់ទៅកាន់ក្លឹបរបស់ប្រទេសអេស្ប៉ាញបាទគឺក្លឹប Girona ក្នុងទំហំទឹកប្រាក់ប្រមាណជា16លាន90ម៉ឺនផោន Leicester City បានទិញយកកីឡាករអន្តរជាតិចៅម៉ៃកាមកពីតំបន់ការ៉ាអ៊ីបបាទគឺកីឡាករបាទគឺ Deco Dova Red បាទគឺទៅរួមក្រុមរៀបរយហើយសម្រាប់កីឡាករវ័យ31ឆ្នាំរូបនេះដោយចុះកិច្ចសន្យារយៈពេល3ឆ្នាំមិនបានបញ្ជាក់អំពីតម្លៃការផ្ទេរនោះទេ Manchester City បានទិញយកកីឡាករនីតារាជើងសុទ្ធរបស់ Arsenal
បាទគឺកីឡាករនីបាទគឺវីវីនីមីមីដាវ័យ27ឆ្នាំរូបនេះទៅរួមក្រុមហើយបន្ទាប់ពីនាងលេងឲ្យ Arsenal 172ប្រកួតសុទ្ធបានបាទគឺ100បាទគឺ72គ្រាប់125គ្រាប់បាទគឺជាតារាជើងសុទ្ធដល់ឡាយអតីតកីឡាករខ្សែបម្រើរបស់ Liverpool Tigo បាទកីឡាកររូបនេះ Tigo បាទគឺ Akatara បាទគឺនឹងប្រកាសចូលនិវត្តន៍បន្ទាប់ពីលេងឲ្យ SC Barcelona បាយ័នមូនីកនិង Liverpool រួចមកផងដែរអរគុណយើងនិយាយសบายសบายមួយទៅបាទគឺស្វាអ៊ូស្វាយ៉ាបាទគឺគាត់ទាយថាហូឡង់បានយកឈ្នះអង់គ្លេសនេះនៅទៀតហើយនៅសួននៅទីក្រុង Dortmund វគ្គ4ក្រុមចុងក្រោយអូស្វាអ៊ូឬថូម៉ាបាទគាត់ទាយថាបាទគឺហូឡង់បានយកឈ្នះអង់គ្លេសនៅវគ្គ4ក្រុមចុងក្រោយដែលត្រូវជួបគ្នានេះមើលគាត់យកហូឡង់បាត់អង់គ្លេសចាញ់អរគុណមែនយូបានចំណាយទឹកប្រាក់ច្រើនទៅលើកីឡាករថ្លៃថ្លៃបាទរួមមានដូចជារ៉ូនីកាលពីគាត់លេងនោះបាទគឺមួយអាទិត្យចំណាយអស់180,000ផោននៅក្នុងមួយអាទិត្យបាទសម្រាប់កីឡាកររូបនេះបន្តមកទៀតបាទហ្វាន់ភឺស៊ីកីឡាករហូឡង់ហ្នឹងក៏ចំណាយច្រើនដែរបាទគឺក្នុងមួយសប្តាហ៍មួយសប្តាហ៍រហូតដល់180,000ផោនបន្តមកទៀតបាទគឺហ្វាកាវកីឡាករកូឡុំប៊ីនេះក៏មានយូរចំណាយច្រើនដែរបាទគឺកីឡាកររូបនេះ285,000ផោននៅក្នុងមួយអាទិត្យមួយទៀតតារា World Cup 2014របស់អាល្លឺម៉ង់ Bastian Schweinsteiger កាលពីនៅមែនយូបាទគឺមួយអាទិត្យ240,000ផោនថ្លៃណាស់បាទសម្រាប់កីឡាករបាទរូបនេះតែម្ដងមួយទៀត Alexis Sanchez កីឡាករ Chile ក៏មានយូរចំណាយច្រើនដែរមកមួយអាទិត្យ350,000ផោនថ្លៃណាស់ហើយមួយទៀតដែលវិទ្យាអ្នកចាំទីអនុញ្ញាតឲ្យចេញទៅបាត់ហើយក៏ថ្លៃដែរមួយអាទិត្យ375,000ផោនហើយចុងក្រោយគេដែលនៅអង្គមលុយឬក៏យកលុយវ៉ាមែនយូអត់ទាន់បានចេញទៅណាទេកាស៊ីមីរ៉ូបាទគឺមួយអាទិត្យ350,000ផោនបាទគឺច្រើនមែនតើបាទសូមអរគុណច្រើនបាទ